ានញោមម្នាក់គាត់សួរទៅលោកតាតើការសម្លាប់ខ្លួននឹងមានបាបដែរឬទេឥឡូវថ្មឡើងលោកតាហើយសម្លាប់ខ្លួននោះវាមានពីររឿងមួយសម្លាប់ដោយទោមនស្សដូចថាខឹងអអន់ស្ពន់ចិត្តនឹងប្តីនឹងកូនឬក៏ថារឿងរ៉ាវនឹងដោះស្រាយវាមិនចេញវាមិនដឹងទៅផ្លូវណាក៏មានផ្លូវសម្លាប់ខ្លួនលោតទឹកប្តីរឿងឬក៏ប្តីមានស្រីអីចឹងទៅអាត្មាមានសំណួរនឹងច្រើននៅក្នុង Facebook ហ្នឹងគួរសមដែរអាហ្នឹងការសម្លាប់ខ្លួនដោយទោមនស្សអញ្ចឹងវាមានបាបត្រង់យើងទោមនស្សហ្នឹងវាអត់ស្រឡះចិត្តណាហើយតែកណាចិត្តមិនល្អទោមនស្សហ្នឹងបើនៅក្នុងធម៌កតិដំណើរទៅក្នុងលោកខាងមុខហ្នឹងក៏មិនល្អដែរដោយសារយើងទោមនស្សហើយយើងមិនស្លាប់ដោយកុសលអីជាអារម្មណ៍អីអត់មានការសម្លាប់ខ្លួនមួយទៀតជារឿងបរិច្ចាគដើម្បីសង្គ្រោះដូចក្នុងរឿងរបស់ទន្សាយពោធិសត្វដែលតាព្រាមគាត់អត់បាយគាត់មកសុំហើយព្រះពោធិសត្វទន្សាយគិតថាខ្លួនឯងមិនមានអីជាទានទេអញ្ចឹងមានតែជីវិតខ្លួនឯងហ្នឹងលោតចូលភ្លើងទៅដើម្បីឲ្យជាចំណីអាហារដល់តាព្រាមហ្នឹងហើយអញ្ចឹងក៏កលាស់ខ្លួនឲ្យអស់ចៃអស់សត្វល្អិតពីខ្លួនហើយលោតចូលភ្លើងហ្នឹងជាការសម្លាប់ខ្លួនដែរប៉ុន្តែក្នុងន័យនេះជាការបរិច្ចាគដើម្បីជាទានជាបុណ្យកុសលសម្រាប់ព្រះពោធិសត្វបំពេញក្នុងកម្រិតទានបរមត្ថបារមីមានន័យថាហ៊ានលះបង់ជីវិតដើម្បីជាទានមនុស្សយើងក៏មានឯបរិច្ចាគឈាមជាទាននឹងក៏ចូលក្នុងទានកម្រិតទី2ទានឧបបារមីឬក៏កូនខ្លះស្រឡាញ់ម្ដាយបរិច្ចាគក្លៀនមកជាហៀងអញ្ចឹងទៅជូនម្ដាយជូនឪពុកអីចឹងអឺតន្ទីនត្រឡប់មកវិញថាកម្រិតនៃការសម្លាប់ខ្លួននោះភាកច្រើនសម័យយើងបច្ចុប្បន្ននោះវាតាក់ទងនឹងរឿងទោមនស្សខឹងមួម៉ៅអន់ចិត្តទូចចិត្តពិបាកចិត្តឈឺច្រើនដោះស្រាយមិនចេញក៏មានតែផ្លូវសម្លាប់ខ្លួនហ្នឹងបើថ្មជូនជាយោបល់ថាវិធីសាស្ត្រហ្នឹងវាដោះស្រាយបញ្ហាបានតែមួយផ្លែតហ្នឹងគិតថាវាផុតទុកហើយប៉ុន្តែវានៅសល់សោកភាពសោកសៅដល់កូនដល់ចៅក្រុមគ្រួសារមានឈ្មោះមិនល្អទូទាំងប្រទេសអីចឹងទៅហើយយើងនឹងក៏វាមានបាបត្រង់ថាយើងស្លាប់ទាំងទូមនុស្សនឹងទៅមិនជាបុណ្យអីហើយទៅតាមដំណើររបស់ចិត្តនឹងមិនល្អទេចឹងរកវិធីសាស្ត្រវិញឧទាហរណ៍ថាបបាក់ចិត្តទៅហោអ្នកដែលអាចនិយាយរឿងប្រាប់បានរ៉ៃរ៉ាប់ប្រាប់គេទៅគេជួយឲ្យយោបល់អីនៅក្បែរអញ្ចឹងក៏វាដូចថាក្មេងហ្នឹងហៅរំលែកទុកវាធូរស្បើយកុំកើតទុកកុំសូវនៅម្នាក់ឯងកុំគិតថាអើយគ្មានណាជួយអញបាននៅក្នុងកន្ទប់
ស្តេស្តេស្មឺស្មឺហ្នឹងអាហ្នឹងទៅហើយវាតលតែចេញក្រៅញ៉ាំបាយហាត់ប្រានដើរជួបអ្នកនេះជួបអ្នកនោះស្ដាប់ធម៌ស្ដាប់អាធ្វើសមាធិទៅជួបលោកគ្រូពេទ្យពីគ្រូយោបល់លុះលាញមកកុំឲ្យនៅស្មឺស្មឺស្មុកស្មុកគិតដូចថាចាក់សោខ្លួនឯងចោលហ្មងថាបញ្ហានឹងចប់មានណាដោះស្រាយអញបានចាក់សោឲ្យបោះសោចូលក្នុងទឹកអានឹងចប់ហើយបន្តថាជីវិតនឹងវាពិបាកអញ្ចឹងប៉ុន្តែថានឹងតែលុះលាញចេញធ្វើម៉េចដោះស្រាយទៅមុខទៀតហើយរឿងណាបោះបានប៉ុណ្ណាហ្នឹងដោះប៉ុណ្ណឹងធ្វើម៉េចវាមិនមែនចេះតែបានអីដូចចិត្តគ្រប់រឿងទេអឺហ្នឹងឥឡូវដោះមកជំហានម្ដងទីម្ដងទីម្ដងធ្វើម៉េចឲ្យទៅទៅមុខហ៎វាតលតែអញ្ចឹងកុំឲ្យយើងស្ពាយទុកពីអតីតនៅចេះតែបន្ទោសថាមិនសមអញ្ចឹងសោះមិនគួរអញ្ចឹងចុះសោះមិនសមណាសម្រាប់ចិត្តវាមិនគួរធ្វើអញ្ចឹងដាក់អញសោះចេះបន្ទោសចេះកាប់ច្រាមចិត្តខ្លួនឯងហើយរឿងហួហើយហ្នឹងហើយដល់អញ្ចឹងវាថាមិនធ្ងន់វាថាមិនកើតទុកវាថាមិនឈឺចាប់បើថាអាតះចប់ហើយរឿងហ្នឹងតះទៅមុខទៀតដល់ស្រ័យបន្តិចម្ដងបន្តិចម្ដងតះវាតលអញ្ចឹងបានវាធូរទុកវាអត់ធ្វើតាមយើងហើយទុកទីអនាគតមកយើងក៏ហ្នឹងតះទៅមុខទៀតជួបរឿងអីដោះរឿងហ្នឹងហើយគេងឲ្យបានស្រួលញ៉ាំឲ្យបានត្រឹមត្រូវហាត់ប្រានដើរកន្លែងស្រឡះហើយក្នុងបន្ទប់ហ្នឹងក៏គុំនៅស្មុកស្មុកស្មាញស្មាញមានខ្យល់ចេញចូលត្រឹមត្រូវពន្លឺចេញគ្រប់គ្រាន់កុំឲ្យបិទជប់ចិត្តឈឹងទៅវាខ្វះអុកស៊ីហ្សែនរត់ទៅទៅទៀតស្មុកកាន់តែស្មុកទៅហើយអានឹងហៅវិធីសាស្ត្រជួយខ្លួនឯងហើយហៅឲ្យអ្នកដតីជុំវិញខ្លួននឹងជួយហើយជាពិសេសអ្នកសមាជិកគ្រួសារនឹងឃើញគ្នាស្មឹកស្មឺអីចឹងកុំចេះតែដាក់បន្ទោសជួនស្ដីថានឹងគ្រោះថ្នាក់ឲ្យស្មើជួបក្មេងៗច្រើនដែរហើយម៉ែឪអត់យល់ចេះតែថាចេះតែស្ដីឃើញគ្នាអញ្ចឹងហើយគ្នារឹតតែមានបញ្ហាផ្លូវចិត្តនឹងថែមទៀតអញ្ចឹងតោះសមាជិកគ្រួសារជួយហើយត្រូវជួយលោកគ្រូពេទ្យក៏ជួយធរក៏ជួយការអប់រំចិត្តនឹងក៏ជួយស្ដាប់ធម៌ធ្វើសមាធិអានឹងយើងអាចលើកខ្លួនឯងមកវិញហើយយើងរស់នៅបានដោយគេដោយឯងប៉ុន្តែត្រូវកាប់ពេលវេលាទីម្ដងទីម្ដងទើបអាចយកឈ្នះបានអនុមោទនាចឹងតើយើងរៀនដូចថាយើងរៀនរីករាយនឹងអ្វីដែលយើងអាចរកបានណាអឺមិនមែនថាមិនចង់ឲ្យមានឲ្យបានទេណាប្រឹងទៅប៉ិនបើឧទាហរណ៍ថាចង់បាន10000ហើយវាប្រឹងទៅបាន8000យើងរៀនត្រេកអរហ្នឹងហ្មងអឺ8000ហ្នឹងអើបនយើងមានតា8000បនយើងវាអត់តន់គ្រប់10000ណាអញ្ចឹងអើប្រឹងទៀតទៅណាកុំដេកអីកុំដេកអីកុំដេកក្តៅក្រហាយហើយមិនគុំមិនបានដូចដូចគេដល់ហើយវាពិបាកពីណាបាក់ខ្លួនឯងអញ្ចឹងអឺបើឃើញគេបានគេមានគេល្អជាងយើងយើងធ្វើម៉េចវិញអូអបអសាទរប្រកែឆ្លាតអបនគេមានជាងយើងណាមិនចាំបាច់ដាក់ឆ្ងាយទេសំបីតអ្នកនៅក្នុងគ្រួសារបងប្អូនយើងកើតពីពោះម៉ែមកតែមួយសួរថាវាស្នាដូចគ្នាហ៎
អត់ទេហើយហើយតាហ៊ានយើងប្រៀបធៀបតាហ៊ានយើងចាប់ដើមមកអានេះគ្រាន់បើជាងអញអញអន់ជាងវានឹងចាប់ដើមកើតរោគប្របាកពីណាបាក់ខ្លួនឯងហ៎ជីវិតគេជាជីវិតគេជីវិតយើងជាជីវិតយើងសម្ពាយបន់របស់មនុស្សខុសគ្នាយើងអាចរៀនសូត្រពីគេបានមិនឲ្យមិនហាមឃាត់ទេប៉ិនតែកុំឲ្យមានចិត្តអីគេមានចិត្តអីគេចំណៃនិន្ទាចាក់រុកឆ្កឹះឆ្កៀលវាក្តៅពីណាហ្នឹងក្តៅពីណាក្តៅខ្លួនឯងឯងអត់សុខទេអញ្ចឹងរៀនអមួយមិញគេហៅទី1មិញគេហៅសេចក្តីសន្តោសសន្តោសមានន័យថារីករាយនឹងអ្វីដែលយើងអាចរកបានចាំបានទេប៉ុណ្ណឹងបានទេហ្នឹងហើយប៉ុន្តែមិនមែនន័យថាខាត់មិនឲ្យប្រឹងទេប្រឹងចុះប៉ុន្តែរៀនព្រមទី2មិញកុំឲ្យមានចិត្តច្រច្រណែនអបអសាទរគេហើយមកចំណុចទៀតនោះឲ្យរៀនចេះអាស្រឡាញ់ខ្លួនឯងអអ្នកខ្លះទៅខ្វល់ពីគេបងប្អូនម៉ែឪកូនចដូនមួយចដូនពីរយូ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 ភ្លេចស្រឡាញ់ពីណាភ្លេចខ្វល់ពីពីណាភ្លេចខ្វល់ថ្មមានកូនសិស្សមួយនៅមុខវត្តគុលតឹងអូយប្តីអញម៉ែអញបងអញកូនអញវល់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 ទៅសៃប្រសាទខ្លួនឯងមានបានទៅជួយគេហ៎អត់វាទៅទីពិបាកពីណាវិញពិបាកគេនោះវាមិនបានទៅជួយគេអីវាមិនទៅវាពិបាកគេទៅវិញអញ្ចឹងរៀនស្រឡាញ់ខ្លួនឯងដូចយើងដាំបន្លែដល់ពេលយើងអត់សូវស្រោចទឹកបន្លែហ្នឹងវាមិនទៅវាក្រៀមវាស្វិតណាយ៉ាងណាចិត្តរបស់យើងតែយើងអត់សូវបានស្រោចទឹកចិត្តខ្លួនយើងយើងក្តៅយើងកហល់កាហាយយើងខឹងអ្នកនេះអន់ចិត្តនឹងអ្នកនោះចិត្តម៉ែអ្នកនេះនិយាយដើមអ្នកនោះអេងអុចមីនេះវាចេះអានោះវាចុះអូហើយអាហ្នឹងក្តៅពីណាអាហ្នឹងក្តៅពីណាក្តៅខ្លួនឯងដុតពីណាអាហ្នឹងដុតខ្លួនឯងអញ្ចឹងបដូរវិញកុំសើដុតខ្លួនឯងពេករៀនអីវិញរៀនស្រោចទឹកខ្លួនឯង